អូយនិយាយមែនអ្នកទាំងអស់គ្នាអើយថ្ងៃទី2នេះថ្ងៃចូលឆ្នាំថ្មីឆ្នាំខ្មែរយើងនេះថាទៅរកទិញអីញ៉ាំចេញពីទឹកថ្លាតែម៉ូតូនេះវាខូចប្រាំងជិះចាប់ប្រាំងអត់ជាប់ជិះជិះជិះធ្លាក់ទៅដល់ Aeon មានជ័យ Aeon 3ហ្នឹងហ៎បានម៉ូតូវាឈប់ងក់ជាប់នៅក្នុងទៅក៏ចូលទៅក្នុង Aeon ទៅរកទិញអីញ៉ាំចឹងទៅដំបងហ្នឹងហើយរកទិញអីញ៉ាំទៅមើល account ក្នុងហ្នឹងណាហើយដល់ពេលមើល account បានបន្តិចហើយក៏ឆ្លៀតទៅរកទិញអីបន្តទៀតទេក៏នឹកឃើញដើរចេញទៅអាច្រកកន្លែងសួនជាន់ទីប្រហែលទី2នោះទៅមានសួនមានអីគេនៅនោះអូនិយាយពីថាប្លែកណាស់ទាំងអស់គ្នាប្លែកគេរៀបចំអីមានច្រើនហើយនិយាយពីថាអូយរូបនេះដូចអ្នកទាំងអស់គ្នាដូចខ្ញុំដាក់វីដេអូអាដបងដើមគេហ្នឹងដោយក្នុងរឿងនិទាន fairy tale ស្អីនិទានបែបវេទមន្តគេហ្នឹងនិយាយថាស្អាតសាហាវរបស់គេតែអត់ដឹងថាអាកន្លែងហ្នឹងគេរៀបចំតែម្លងពេលចូលឆ្នាំខ្មែរឬក៏មិនគេប៉ុន្តែគាត់ថាប្រហែលជាគេរៀបរាល់ថ្ងៃណាចឹងបើអ្នកទាំងអស់គ្នាចង់ទៅលេងអីអាចទៅលេងបានអាពេលម្លងថ្ងៃស្អែកអីហ្នឹងថ្ងៃស្អែកខាងស្អែកអីអាចទៅបានតន់ចូលឆ្នាំខ្មែរផ្លូវរៀងទលាអញ្ចឹងណាតើតិចទៀតអូយគេមនុស្សបកមកធ្វើការធ្វើអីណែនណាន់តាន់តាប់វិញប្រកាសជាខ្ជិលហើយដល់នោះម៉ូតូខ្ញុំប្រាំងលេងខូចទេប៉ុន្តែថ្ងៃនេះប្រាំងវាខូចអញ្ចឹងជិះពីទឹកថ្លាដៃអន3ហើយបើឈុលជាថតរូបភាពស្អាតស្អាតបែបហ្នឹងហើយក៏ឆ្លៀត voice បញ្ចូលសលេងដាក់រូបភាពប្រាប់អ្នកទាំងអស់គ្នាទៅគីឡូចង់ទៅលេងអាចទៅលេងបានណាតែមនុស្សច្រើនណែនណាន់តាន់តាប់វិញគាត់ជាខ្ជិលហើយខ្ញុំក៏ខ្ជិលដូចគ្នាដែរមួយទៀតភ្លេចប្រាប់ថានៅហ្នឹងគេក៏មានរៀបចំបែបជាទសវត្សរ៍ទី60តំណងតំណងខ្លាំងមែនតើហ្មងអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលាបាយបាយជួបគ្នាម្ដងទៀតនៅវីដេអូក្រោយ